លោកអ្នកកំពុងតែឈឺក្បាលក្នុងការស្វែងរកប្រចេកតើដែលធន់នឹងការប្រើប្រាស់មានពន្លឺច្បាស់និងមានមុខងារចាំមែនទេខ្ញុំមានលំនឹងល្អនេះណែ Monster Projector MF900 គឺជាប្រចេកតើខ្នាតធំប្រើប្រាស់សម្រាប់ការប្រជុំការងារអាជីវកម្មការកំសាន្តលក្ខណៈគ្រួសារដូចជាមើលវីដេអូមើលកុនមើលតុក្កតាខារ៉ាអូខេនិងលេងហ្គេមលើអេក្រង់ដែលរីកធំរហូតដល់300អ៊ីនលោកអ្នកអាចភ្ជាប់ជាមួយកុំព្យូទ័រ Amazon Game ក្បាល VCD DVD និងក្បាលការ៉ាអូខេគ្រប់ប្រភេទតាមរន្ធ VGA ឬរន្ធ HDMI លោកអ្នកក៏អាចចាក់វីដេអូផ្ទាល់តាមរន្ធ USB ថែមទាំងអាចមើលប៉ុស្តិ៍ទូរទស្សន៍ច្បាស់ត្រជាក់ភ្នែកតាមរន្ធខ្សែកាផងដែរកាន់តែពិសេសជាងនេះទៀត MS900 បានបញ្ចូលបន្ថែមនៅមុខងារជាច្រើនដើម្បីឲ្យអ្នកប្រើប្រាស់កាន់តែមានភាពងាយស្រួលនិងជួយសម្រួលការងារបានយ៉ាងច្រើនដូចជាអាចភ្ជាប់ជាមួយទូរស័ព្ទដៃគ្រប់ប្រភេទបញ្ចូលរូបភាពពីវីដេអូទៅប្រូជេកទ័រដោយមិនចាំបាច់ប្រើខ្សែហើយអាចភ្ជាប់ Wi-Fi មើល YouTube Facebook វីដេអូអនឡាញនិងខូឌីជាដើម Monster Projector MS900 មានកម្រិតរូបភាព 1280x800fhd ដែលអាចបញ្ចាំងពី50អ៊ីងទៅ300អ៊ីងពី 1.8 ម៉ែត្រទៅ5ម៉ែត្រនិងកម្រិតពន្លឺ3200លូមិនហើយកម្លាំងភ្លើង200វ៉ាត់ដែលអាចប្រើប្រាស់បាន50000ម៉ោងទោះបីជាប្រើរយៈពេលយូរក៏មិនធ្លាក់ពន្លឺនិងថែមជាមួយកង្ហារបញ្ចេញធ្វើឲ្យមិនក្តៅម៉ាស៊ីនងាយស្រួលមែនតើគ្រាន់តែទិញប្រូជេកទ័រមួយនេះលោកអ្នកអាចប្រើប្រាស់នៅក្នុងការងារក៏បានដើម្បីកំសាន្តក៏បាននេះជាកន្លឹះអាចជួយសន្សំសំចៃថវិការបស់លោកអ្នកដូច្នេះសូមធ្វើការកម្មង់ក្នុងពេលលើនេះលោកអ្នកអាចរកជាបានតាមបណ្ដាចែកចាយ Monster Sound ឬទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើ Monster Projector MF900 ជាជម្រើសលេខ1